ហើយណាណាអើមិនមិនរបស់ចាំយើងមកបើសិនណាទីណាមកគាត់ណាញោមណាដាច់ភូមិចាំខាងស្អាតចាប់លេខទៅស្មើណាចាប់លេខខាងដាក់បោះអូស្លាប់អូណាទីបាទចូលមកដូចនេះកាលនោះគីអុយគឺកិច្ចសន្យា3កិច្ចសន្យាទី1ឈប់មកជួបនេះពុំមែនតែលប៉ិមីដៃអុយគីបានគីអុយទៅហើយមីទៅវិថាអងបើយើងអំប៉ិមីដៃអុយគីគីលេងឥឡូវយើងទៅមីដៃហ្នឹងលេងទៅចាំមកវិញទៀតអំប៉ិមីដៃមកវិញទៀតអុយមីដៃអុយគីថាចង់ថាឈប់មកព្រះវិហារដាក់មកគីមកហើយញោមញោមនៅខាងនេះនៅខាងភូមិគេភូមិពូញោមមកហូបបាយក្នុងព្រៃដើម្បីធ្វើអីញោមមើលព្រៃតាពីព្រៃហើយមើលព្រៃឲ្យធំឲ្យល្អទៀតចាស់អីបានញោមចាំមើលព្រៃព្រៃវាកើតអីបានញោមចាំមើលព្រៃព្រៃវាអស់អរិស័យអីញោមតាទីនេះចាក់នេះពីណាគេកាន់ពីណាពីណៃប្រជាជននេះណាចុះញុំញុំឲ្យបានកាប់គេនៅក្នុងព្រៃនេះស្រាំបានកាប់ទេចុះញុំខាងពោះប្រុសវិញញុំបានញុំមកកាពីព្រៃញុំមកកាពីដើម្បីអីញុំដើម្បីទុកធ្វើអីទុកសម្រាប់ភ្នែងផ្សេងជំនាន់ក្រោយកាពីទុកពួកចៅជំនាន់ក្រោយកូនកូនជំនាន់ក្រោយចាញោមយល់ឃើញយ៉ាងម៉េចដែរពេលដែលញោមធ្វើដំណើរតាមផ្លូវមកឃើញគេកាប់ឈើយ៉ាងច្រើនដឹកតាមគូយន្តជាច្រើនញោមមានអារម្មណ៍គិតយ៉ាងម៉េចដែរតែមិនស្បមានអារម្មណ៍តែសោកស្ដាយឃើញអស់អាចារ្យពីប្រហែលឆ្នាំមុនវានៅត្រើនៅនេះឆ្នាំនេះឆ្នាំក្រោយជនអ្នកដែលអ្នកដែលកាប់នោះមិនមែនអាភូមិញោមទេគឺអ្នកដែលដឹកនោះមិនមែនអាភូមិញោមទេមែនទេខ្លះណាថ្ងៃច្រើនថ្ងៃពតទៅភូមិជាច្រើនកាត់លក្ខធ្វើទៅទីហ្នឹងទេអ្នកមកថ្ងៃកាន់ចាប់ធ្វើអាជីវកម្មលក់ដូរហើយអ្នកដែលមកកាប់ឈើនៅតំបន់ព្រៃព្រះរកានេះភាគច្រើនអ្នកមកពីណាមកកាប់ឈើនេះញោមពីកំពតមកពីកំពង់ធំកំចាមចំណែកព្រះវិហារនេះមានកាប់ខ្លះនេះនៅព្រះវិហារមានណាបតិភិតតិចនឹងងាយញាប់ញាប់ទេស្រែនិយាយស្ងាត់ត្រីងអស់អញ្ចឹងអស់ដល់ដល់ស្រែហ្នឹងណាអ្នកមិនធ្វើស្រែទេឡើងហើយអឺហ៎មិនមកយកទៅឆ្ងាយណាហើយមកកាពីព្រៃហូបបាយនៅព្រឹកនេះឆ្ងាញ់ទេញោមហ្នឹងហើយ